មោទនភាពជាតិអមទឹកដោះគោស្រស់ផលិតផលថ្មីរបស់កម្ពុជាធម្មជាតិ 100%កសិដ្ឋានចិញ្ចឹមគោយកទឹកដោះមួយទៀតរបស់ប្រទេសកម្ពុជាពេលនេះបានសម្រេចនូវសមិទ្ធផលគួរជាទីមោទនៈសម្រាប់ប្រជាជនកម្ពុជាដោយផលិតបាននូវទឹកដោះគោស្រស់ដែលធានាបាននូវគុណភាពខ្ពស់លំដាប់ស្តង់ដារជាផលិតផលជាតិ 100% We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកទឹកដោះគោស្រស់សមិទ្ធផលថ្មីរបស់កម្ពុជាពិតៗមានឈ្មោះថា OMO ដែលមានដាក់លក់នៅលើទីផ្សារហើយដូចនេះប្រជាជនកម្ពុជាអាចស្វែងរកទិញបានដើម្បីអាចភ្លក់រសជាតិដ៏ឈ្ងុយឆ្ងាញ់ចម្រាញ់ចេញពីគោធម្មជាតិពិតៗគ្មានសារធាតុគីមីនិងល្អបំផុតសម្រាប់អ្នកស្រឡាញ់សុខភាព OMO ជាទឹកដោះគោស្រស់ធម្មជាតិពិត 100% ចម្រាញ់ចេញពីកសិដ្ឋានលំដាប់ស្តង់ដាមានទីតាំងនៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញតាមប្រភពពីអ្នកជំនាញរបស់កសិដ្ឋាននេះបានឲ្យដឹងថាគោចំនួនជាង80ក្បាលដែលជាប្រភេទពូជគោល្អៗត្រូវបាននាំចូលពីប្រទេសជិតខាងយកមកចិញ្ចឹមនិងថែទាំយ៉ាងយកចិត្តទុកដាក់នៅក្នុងកសិដ្ឋានផ្ទាល់ដើម្បីធានាបានថាទឹកដោះគោស្រស់ដែលចម្រាញ់ចេញមកមានគុណភាពល្អធានាបាននូវរសជាតិចេញពីគោធម្មជាតិនិងល្អសម្រាប់សុខភាពរាងកាយការចិញ្ចឹមការមើលថែគោឲ្យមានសុខភាពល្អតាមបែបធម្មជាតិគឺជាចំណុចដ៏សំខាន់មួយដែលនាំឲ្យទឹកដោះគោស្រស់មានរសជាតិឆ្ងាញ់ដូចនេះហើយទើបកសិដ្ឋានចិញ្ចឹមគោយកទឹកដោះអូម៉ូបានគិតគូរទៅដល់ចំណុចមួយនេះជាចម្បងចំណីរបស់គោក្នុងកសិដ្ឋានត្រូវបានផ្គត់ផ្គង់ទៅតាមបែបធម្មជាតិដូចជាពោតស្រស់ស្រស់កាកសណ្ដែកនិងសារធាតុរ៉ែផ្សេងៗដែលផ្ដល់នូវសារធាតុចិញ្ចឹមដ៏ល្អសម្រាប់គោមិនតែប៉ុណ្ណោះចំណីរបស់កសិដ្ឋានអូម៉ូមិនមានសារធាតុអរម៉ូនឬហៅកាត់ថា GMO នោះទេកត្តានេះហើយទើបយើងអាចនិយាយបានថាទឹកដោះគោស្រស់អូម៉ូអាចធានាបានថាពិតជាស្រស់ធម្មជាតិពិតៗល្អខ្លាំងសម្រាប់របបអាហារប្រចាំថ្ងៃក្រៅតែពីចម្រាញ់ចេញពីគោដ៏ល្អហើយអ្វីដែលកាន់តែល្អនោះគឺអូម៉ូជាទឹកដោះគោស្រស់ដែលមិនមានបន្ថែមសារធាតុគីមីមិនមានបន្ថែមសារធាតុទុកឲ្យបានយូរគ្មានបន្ថែមរសជាតិនៅក្នុងទឹកដោះគោឡើយទាំងនេះគឺជាការគិតគូរដ៏ច្បាស់លាស់ទៅលើសុវត្ថិភាពចំណីអាហារនិងសុខភាពរបស់អ្នកទទួលទានបងប្អូនប្រជាជនកម្ពុជាអាចសាកភ្លក់ផលិតផលជាតិថ្មីនេះក៏អាចស្វែងរកទិញបាននៅតាមបណ្ដាទីផ្សារនានាដូចជាផ្សារទំនើបអ៊ីអនផ្សារម៉ាក្រូផ្សារទំនើបជីបម៉ុងនិងអាចស្វែងរកទីតាំងជាច្រើនកន្លែងផ្សេងទៀតបច្ចុប្បន្នអូម៉ូមានផ្គត់ផ្គង់ទឹកដោះគោស្រស់និងទឹកដោះគោឆៅសម្រាប់សិប្បកម្មធ្វើឈីសនៅក្នុងស្រុកអូម៉ូជាផលិតផលទឹកដោះគោស្រស់របស់កម្ពុជាពិតៗផលិតដោយក្រុមហ៊ុន CPFM Dairy and Food Co Ltd ដោយមានអាជ្ញាប័ណ្ណនិងទទួលស្គាល់ទៅលើគុណភាពដោយក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក